ព្រះនាងនៅក្នុងថ្ងៃទី6ហ្នឹងគឺគាត់អត់ច្រៀងទេគឺគាត់ដូចថាវត្តមានគាត់មកដើរហ្នឹងគឺដើរសូជា model តែម្ដងបានថា model ដើរសម្លៀកបំពាក់បង្ហាញអំពី brand កាលកិនហើយជាឈុតធំមួយដើរបិទសូចង់បញ្ចប់ដែរទេគាត់ធ្លាប់តែច្រៀងនិងសម្ដែងតែវគ្គនេះគឺបានប្រភាបានព្រះនាងទ្រង់បានពិភាក្សាមួយខ្ញុំហ្នឹងគឺគាត់ចង់បានអ្វីដែលថ្មីហើយប្លែកខ្ញុំគិតថាអញ្ចឹងក៏បានអឺ design ដែលដោយសារតែព្រះនាងធ្លាប់ថតរឿងទេពធីតាផ្កុលមាសអញ្ចឹងខ្ញុំគិតថាខ្ញុំចង់ឲ្យព្រះនាងទ្រង់គាត់ដូចថាក្រងនៅឈុតដែលតាក់ទងនឹងការផ្កុលមាសនោះដើម្បីយើងយករូបព្រះនាងដាក់នៅលើក្របមុខនៃសភៅដែលខ្ញុំបានបង្កើតដែលខ្ញុំផ្ទាល់ ជាគ្រូបង្ហាត់ អញ្ចឹងខ្ញុំជាគ្រូបង្ហាត់ម៉ូដឯនៅស្រុកខ្មែរអញ្ចឹងខ្ញុំនឹងបង្រៀនត្រង់អំពី fashion show ប្រហែល3ថ្ងៃឯងបងដោយសារតែព្រះនាងគាត់មានដងណាគាត់មាន talent មែនតើមិនថារាំមិនថាច្រៀងសម្ដែងអញ្ចឹងគិតថាដើរម៉ូដគឺងាយស្រួលសម្រាប់ព្រះនាងដោយសារតែព្រះនាងមាន confidence បាត់ទៅហើយអញ្ចឹងខ្ញុំបរៀនតាមអត់ដល់3ថ្ងៃតែមួយថ្ងៃខ្ញុំគិតថាព្រះនាងធ្វើបានដោយសារព្រះនាងបកកែឲ្យឆ្លាតទេពធីតាផ្កុលមាសដោយសារតែគាត់បានថតរឿងរឿងទេពធីតាផ្កុលមាសហើយខ្ញុំបានដកស្រង់ពីផ្កាខ្មែរទៀតអញ្ចឹងខ្ញុំគិតថាតួអង្គព្រះនាងគឺជាតួអង្គដែលតំណាងឲ្យផ្កាផ្កុលមាស fashion show របស់ខ្ញុំគឺកាលកិនវិស្ណុលោកបាទ floral អាហ្នឹងខ្ញុំចង់និយាយអំពីព្រោះអី collection ខ្ញុំគឺ concept ឈ្មោះស្រៀងគ្នាទាំងអស់ដោយសារតែកាលកិនហ្នឹងម៉ាក brand របស់ខ្ញុំគឺជាអវតារទី11របស់ព្រះវិស្ណុខ្ញុំគោរពព្រះវិស្ណុថ្ងៃមួយពេលដែលខ្ញុំបាក់ទឹកចិត្តខ្ញុំបាត់បង់គ្រប់យ៉ាងពេលហ្នឹងគឺខ្ញុំបានទៅបួសរយៈពេលមួយអាទិត្យសមាធិនៅអង្គរវត្តហ្នឹងខ្ញុំបានស្វែងរកខ្លួនឯងឃើញអញ្ចឹងក៏ខ្ញុំបានគោរពព្រះអង្គហើយខ្ញុំ ក៏ជ្រើសរើសអវតារឈ្មោះកាលកិនហ្នឹងដើម្បីជា brand របស់ខ្ញុំអញ្ចឹងខ្ញុំធ្លាប់ design អស់ហើយ inspire ពីព្រះអង្គអំពីដូចថាតួអង្គនៃទេពអប្សរនីមួយៗនៅលើជញ្ជាំងប្រាសាទប៉ុន្តែលើកនេះគឺខ្ញុំបានដកស្រង់ផ្កាទាំងអស់ពីបរមវិស្ណុលោកបានន័យថាផ្កាដែលតួអង្គនៃអប្សរាឬក៏ព្រះអង្គព្រះមហាក្សត្រសម័យមុនដែលគាត់ដូចថាមានសៀតយកធ្វើជាគ្រឿងអលង្ការដែលដកស្រង់ពីផ្កាផ្កុលមាសឬក៏ថ្កុលមាសមានផ្ការំដួលឬក៏ផ្កាអីផ្សេងផ្សេងដូចផលិតរំចង់អីហ្នឹងអញ្ចឹងហ្នឹងគឺសិតតែជាផ្កាអត្តសញ្ញាណរបស់ខ្មែរយើងអញ្ចឹងគឺខ្ញុំយកចងក្រងធ្វើជា collection ធំធំជាលក្ខណៈ royal ដើម្បីបង្ហាញឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនាឲ្យប្លែកភ្នែក។